បាទសួស្តីបាទជុលហេងបាទបានមកយូរទៅណាទៅណីនៅផ្ទះបងហាត់ផ្លាស់ធ្វើការផងអញ្ចឹងហើយរបួសអីមិនដែរជាអស់នៅជាបងជាអើបានទៅធ្វើការហើយមិនបានមកមកវាយបដាល់វិញធ្វើការដល់ពេលយើងចង់ហាត់ទៅវិញចង់ហាត់មកហាត់វិញខ្ញុំមកវាយវិញនៅខាងឡាញ់ឡើយប៉ុន្តែធម្មតាការមកវាយនេះវាយខ្មែរខ្មែរអាចថាថាវិការរៀងតិចតួចដែរទៅអាចបាទសង្ឃឹមថាចាំគ្រូសាយក្រនេះមកទៅអត់ក្រនទេបងបងវាយឡានតែមក100ណាហើយចាញ់35នេះអត់ក្រនតែក៏បានមកដាក់គោគោតែមួយដល់កន្លែងទៅចាំវាយដែរតែគ្រូសាប្រគុណអីធ្វើការដែរគុណរកគុណទុយគុណអត់ទេទៀតយាយទៅដល់សាយជុំឆ្លៃបានមកវាយបដាលបាទបាទមកដល់វាយអត់គ្រប់ចឹងធ្វើម៉េចទៅបាទចុះថាបានថាវាការតិចចឹងធ្វើម៉េចទៅលើនឹងចាំឲ្យគូអត់ឡាត្រប់ដល់ពេលប្រឹងទៀតដល់ថាទៅទៅទៅបានចាប់គូបានហើយអត់អីខំប្រឹងហាត់នេះគឺដូចចាប់ដើមឡើងវិញចឹងណាបាទបាទហើយថ្ងៃនេះជួបពីណាគេជួបមួយសដានំណូមើលទៅមិនដែរនំណូគេកំឡុងពេញភាកច្រើនដល់បុកបាទគាត់ឥឡូវគាត់កំពុងពេញឡើងក៏គ្នាដល់ពេលបាទដែរបើយើងទៅតែមកវិញចឹងដែរហើយពីការពីប្រគល់លឹងមុនមុនបញ្ហាគេបានហេឈប់តថ្ងៃហ្នឹងគូនអាចរាយចោលតែឥឡូវគឺជាអស់ហើយបាទជាសម្រាប់បានឆ្នាំសម្រាប់ហើយយូរដែរបើជា4-5 ឆ្នាំបងអូយូរជាងនេះមកទៀតហើយការប្រគល់លឹងមុនសិតតែប្រគល់អន្តរជាតិទាំងអស់ណាបាទកម្មុនអាចថាជារំដាប់ម្នាក់ឈរជើងនៅរំដាប់កម្មុនមួយគីឡូម៉ែត្របាទក៏ណាក៏ជំនាន់ហ្នឹងយើងអាចបាក់អីតែមួយគីឡូ51យើងអាចលើគេដែរបាទបាទកាលនេះជួបថៃល្អល្អច្រើនណាស់បាទបងបាទល្អល្អច្រើនការប្រកួតកាលមុនជួបពីណាគេខ្លាំងដែរអាចនិយាយអ្នកខ្លាំងខ្លាំងបានទេថៃពីខ្មែរបងអើយថៃថៃពីថាណងបាទបាទអាចារ្យឆ្នាំឆ្នាំមួយចាស់ឆ្នាំប៉ុន្តែកាលហ្នឹងគឺខ្មែរអត់ប្រកួតជាមួយទេបាទបាទការប្រកួតផ្លុំមានខ្សែក្បាត់អីគេដល់គីឡូ51ផ្លុំបងផ្លុំបានខ្សែក្បាត់មួយខ្សែដែរខ្សែក្បាត់ប៉ុណ្ណាចេះប៉ុន CTN គីឡូហ្មងកាលហ្នឹងគីឡូ51គេវាយវល់ជុំឬក៏វាយមិនវាយវល់ជុំប្រហែលអ្នកកាលហ្នឹងកាលហ្នឹងមានដូចជា20-10អ្នកកម្មវិធីខ្សែក្បាត់អីគេកម្មវិធីខ្សែក្បាត់ខារបាវអូខារបាវនិយាយទៅគីឡូ51កម្រមានកីឡាករមានខ្សែក្បាត់ហ្នឹងហើយដូច51ជាមួយខំខ្លាលៀងអីដែរជួបគ្នាដែរអត់ដែរជួបទេគីឡូប៉ឹងគ្នាមិនអត់ដែរបានជួបគ្នាខំខ្លានេះគាត់ឡើងខ្ញុំបាក់ជើងមកដល់ណាអូមានថាខ្លានេះគាត់សេរីក្រោយបាទក្រោយហើយកម្លាំងអីមិនដែរការមកវិញមកទៅអាចស៊ូជាមួយសិស្សបងអូនបានទេមកទៅអត់តនឹងដែរបងតែកម្លាំងបដោបាទអត់តនឹងថាគាត់តែបាននឹងបដញ្ញាចិត្តដែរណាដើម្បីការប្រកួតលើកក្រោយលើកក្រោយឲ្យគេចាប់អន្តរជាតិណាបដញ្ញាចិត្តខំហាត់បងខំហាត់ឲ្យខ្លាំងហើយវាយវាយឲ្យចិត្តដាច់តិចអាសម្រាប់ការប្រកួតជាមួយនឹងណោនេះបារម្ភអីគេជាងគេបារម្ភសុខខ្លាចតែសុខខាងមុខហ្នឹងណាបាទអូខេ
បាទចុងក្រោយមានពីពេលយើងនិយាយកាន់ fan គុនខ្មែរហើយក៏ដូចជា fan ជុនហេងកាលមុនមាន fan ច្រើនមែនទែនបាទសូមអរគុណបងប្អូនដែលតែងតែគាំទ្រខ្ញុំពីដើមរហូតដល់ហើយខ្ញុំខំប្រឹងហាត់តទៀតបាទអូខេអរគុណបាទ